ជាងតិចមានអ្នកភូមិបង្កក់និងអ្នកភូមិបរិយាកេឡាប្រមាណជាង 100នាក់ដែលពុះពេញទៅដល់កំផឹងបាននាំគ្នាធរបងទ្វារតឡាកាកំពូលហេតុការណ៍នេះបានកើតមានឡើងប្រមាណនាទីប៉ុណ្ណោះបន្ទាប់ពីលោកខំប៉ុនប្រធានក្រុមប្រឹក្សាជំនុំជម្រះបានប្រកាសដំណកល់សារិការរបស់សាលាធរដោយសម្រេចមិនដោះលែងអ្នកស្រីយ៉ាងបំផាឲ្យនៅក្រៅឃុំបណ្ដោះអាសន្ន ទឡាកាកំពូលនៅខេត្តពុតនេះបានបើកសាវនាការលើសំណើស្នើសុំឲ្យនៅក្រៅឃុំរបស់មេធាវីការពារក្តីជនជាប់ចោតប្រឆាំងជំទាស់ទៅនឹងសេចក្តីសម្រេចរបស់សាលាឧទ្ធរដែលបានប្រកាសកាលពីខែវិច្ឆិកាមិនដោះលែងអ្នកស្រីយ៉ាងបុប្ផាសកម្មជនទាមទារដីធ្លីនៅតំបន់បង្កក់ឲ្យនៅក្រៅឃុំលោកខំប៉ុនប្រធានក្រុមប្រឹក្សាជំនុំជម្រះរបស់ទឡាកាកំពូលបាននិយាយថាសំណុំរឿងអ្នកស្រីយ៉ាងបុប្ផាជាសំណុំរឿងពិសេសទើបលោកសម្រេចដំក
ban phđam đọ sa khum bong kọ kum bọ bọng ka to su robọ khluon ba tu bai chi nak srei chanh kdai nei ka tiem tia sna som ai neu krai khum ka doy khnyom phđam phnya tae sa khum som kum os sangkham nang trâu tae ban to tiet jeung trâu tae to su tiet jeung trâu tae to su tiet khnyom sangkham tha tua ka nang mien yuttitho nak srei yom bopha trâu ban anirak pontanikea ban dai chou khnong ronchun បន្ទាប់ពីបានដើរចេញពីបន្ទប់សវនាការរបស់សាឡោថូសូមជូនអ្នកផលកោសលកាន់កាន់សូមសុខសេនសាន្តដល់ការផុតទុក្ខអ្នកស្រីយ៉មសុតម្ដាយបង្កើតអ្នកស្រីយ៉មបផាបានស្រែកទ្រហោយំនិងដេកលើកំរាលថ្នល់កស៊ូខាងក្នុងបរិវេណតុលាការកំពូលក្រោមកម្ដៅថ្ងៃហួតហែកអ្នកស្រីបាននិយាយដោយសម្លេងស្អកស្អកនិងលាយឡំជាមួយនឹងការស្រែកយំថាតុលាការកំពូលអយុត្តិធម៌ណាស់ដែលមិនបានដោះលែងកូនរបស់អ្នកស្រីឲ្យនៅក្រៅឃុំបងប្អូនបងប្អូនយកទៅតាណាត្រាកាក្រុមអ្នកតវ៉ាបាននាំគ្នាយករូបសញ្ញាជញ្ជីងយុទ្ធធរក្រមាក្រុមទាំងកដាស់ផ្សេងផ្សេងមកកោដុតនៅពីមុខខ្លោងទ្វារតឡាការកំពូលធ្វើចិត្តគំនិតភ្លើងដែលកំពុងឆាបឆេះលោកលួសខនស្វាមីអ្នកស្រីយ៉ាងមផាបានចាត់ទុកថាការសម្ដែងរបស់តឡាការកំពូលអយុធធរចំពោះភរិយារបស់លោកខ្ញុំជឿថាតឡាការខ្មែរតឡាការនឹងថ្ងៃណាមួយនឹងអាចបដងថាសាឡាអធរកាលពីខែវិច្ឆិកាឆ្នាំ2012បានសម្ដែងបដិសេធសំណើស្នើសុំឲ្យនៅក្រៅឃុំរបស់អ្នកស្រីយ៉ាងមផាអ្នកស្រីយ៉ាងមផាត្រូវបានតឡាការក្រុងភ្នំពេញបានកាត់ទោសឲ្យជាប់ពន្ធនាគាររយៈពេល3ឆ្នាំពីបទហិង្សាដោយចេតនាដោយមានស្ថានទម្ងន់ទោសចំណែកលោកលួងសខនស្វាមីរបស់អ្នកស្រីក៏ត្រូវបានតុលាការកាត់ឲ្យជាប់ពន្ធនាគាររយៈពេល3ឆ្នាំដូចគ្នាដែរក៏ប៉ុន្តែទោសទាំងនោះត្រូវព្យួរការកាត់ទោសនេះបន្ទាប់ពីតុលាការបានរកឃើញថាអ្នកស្រីបានប្រព្រឹត្តអំពើហិង្សាមួយកាលពីថ្ងៃទី7ខែសីហាឆ្នាំ2012នៅតំបន់បង្កក់ដែលបានបណ្ដាលឲ្យជនរងគ្រោះចំនួន2នាក់រងរបួសពីរាជធានីភ្នំពេញខ្ញុំហេងរាក់ស្មី VOA